សូមអនុញ្ញាតក្រុមនឹងជំរាបសួរពុកម៉ែបងប្អូននរិមមិត្តទាំងអស់ដែលនិយមតាមតាមស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាទូបីជួបជុំភ្លៀង COVID-19 តែក្រុមគ្រូពេទ្យនៅតែស៊ូមិនរាថយព្រោះតែចង់ឃើញស្នាមញញឹមប្រជាជនសាជាថ្មីចាប់តាំងពីជំងឺ COVID-19 មានវត្តមានមកនៅក្នុងនោះដែរគេក៏សង្កត់ឃើញថាក្រុមគ្រូពេទ្យចូលខ្លួនជាមួយនឹងការលះបង់ដ៏ធំធេងដើម្បីមនុស្សជាតិទូបីជីវីពេលខ្លះពួកគាត់មិនត្រូវបានការលើកទឹកចិត្ត អរសាស្ការក៏ដោយក៏ពួកគាត់នៅតែបន្តបេសកកម្មទូនីតិនៅពីថាពេតរបស់ខ្លួនបន្ត។យ៉ាងណាមិញបង្ងារមកបច្ចុប្បន្នប្រទេសកម្ពុជាកំពុងតែស្ថិតក្នុងស្ថានភាពមួយកំពុងតែប្រឈមនឹងការរីករាលដាលជំងឺកូវីដ19កាន់តែខ្លាំងដែលជាហានិភ័យមួយសម្រាប់ប្រជាជនដូចនេះពលរដ្ឋទាំងអស់គួរតែបង្ការការសន្សំប្រយ័ត្នឲ្យបានខ្ពស់ជាវិងការឆ្លងនៅជំងឺរកាយសហានីនេះ។ ជាស្ដိုင်းបាននិយាយពីកម្មគ្រូពេទ្យកម្ពុជាឯណោះវិញម្នាក់ម្នាក់ហ่าបីដូចជាយកជីវិតរបស់ខ្លួនផ្ញើក្នុងក្រូចចកចាចានៅក្នុងច្រកមកជេរទៅហើយដោយហេតុថាពួកគាត់ត្រូវបំពេញបេសកកម្មទាំងយុគទាំងថ្ងៃស្ងតែរកពេលហូបបាយងូតទឹកស្ទើគ្មានផងតែនេះក៏ព្រោះតែទួលនីតិនិងស្រឡាញ់ប្រជាជនមិនចង់ឃើញទឹកវេទនារបស់ពលរដ្ឋខ្មែរ ម yes. ួយវិញទៀតអ្នកមាននឹងទេថាតាក្រុមគ្រូពេទ្យបានលះបងអ வை ខ្លះចំពោះសង្គ្រាម COVID-19 មួយនេះទាំងដែរគ្រប់គ្នាកំពុងតែខ្លាចមិនហ៊ានដើរចេញពីផ្ទះព្រោះតែខ្លាចឆ្លងរីឯក្រុមពេទ្យវិញនៅជាមួយជំងឺចាស់ជាមួយនឹងអ្នកជំងឺទាំងមិនរអាក់ច្រាក់ទាំងអស់នេះគឺជាការលះបងដល់ធំថេមួយសម្រាប់ក្រុមគ្រូពេទ្យដែលប្រឹងប្រែងព្យាបាលគ្មានហ៊ានសម្រាប់ចា៎នេះគេជិះអត្តបតព័ត៌មានមួយដែលតេកតងទាំង ជាទុបបីជួបជុំភ្លៀង COVID-19 តែក្រុមគ្រូពេទ្យនៅតែស៊ូមិនរាថយព្រោះតែចង់ឃើញស្នាមញញឹមប្រជាជនសាជាថ្មីនេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាំងតាស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ subscribe like និង share channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគោរពលា